ប្រហែលជាអស់ហើយមើលទៅណាប្រហែលជាអស់ហើយរាំងចាប់ពីស្អែកទៅហើយអូមកមកតិចតួចណាស់តែអូអូមិននៅដំណើរតិចតួចដល់ដល់ច្រើនច្រើនតែថ្ងៃនេះវាស្គាល់ហ្នឹងមកមកមកដៃដើម្បីរៀនថាខាងត្បូងនេះគឺប្រទេសចិនហើយពីទីមកប្រទេសកម្ពុជាយើងបន្តមកប្រទេសឡាវឡាវមកខាងជើងទៅប្រទេសវៀតណាមអូជាប្រទេសហ្នឹងតើយើងមើលថាដំណក់ទៀននេះសក់ដំណើរគ្នាតែម្ដងដំណើរគ្នាតែម្ដងគឺគ្រាន់ថា ទៅមើលទៅប្រទេសឡាវមានច្រើននៅប្រទេសឡាវជួនមកច្រើនខ្មែរក៏ជួនច្រើនដែរគាត់ណាប្រទេសឡាវខាងលើព្រោះហើយប្រទេសកម្ពុជាខាង